អើអោក្តីស្នេហ៍នេះតែសំលេងដងហើយហើយគឺរូបពើធ្វើឲ្យបងនឹងក្រុមវេលាស្នាមញញឹមនឹងទឹកនេះត្រាំបានខ្លាយជាអនុសាដងជាប់ក្នុងចិត្តដាសែងមិននៃអូស្នេហ៍នេះឲ្យដឹងស្នាជឿបងជុំពិតជាស្មុងលូអសង្ការថ្ងៃក្រោយទូជាងណាក៏មិនសោកស្ដាយឡើយអោឋានសួគ៌ទាំងឡាយអើយបានលឺហើយតានឹងទេពីពេញស្នេហ៍ដែលផុសចេញពីបេះដូងសូមជួយជាសាសាជួយរសាក្តីស្នេហ៍ផងអោបានរួចជាគូครองដោយប្រាថ្នាកែប្រែចិត្តពីមុនព្រោះប្រកាន់មានឬក្រសូលេះបងដោយស្មោះសរប្ដូរយកស្នេហ៍ណៃតែស្មោះអូនតស៊ូស្នេហ៍ដាស្មោះបងធ្លំថាយយើងទៅវិញបងបូជាជូនស្នេហ៍ានឹងវាសនាជឿបងចុងពិតជាស្មុំលូអសង្ខាថ្ងៃក្រោយទោះជាយ៉ាងណាក៏មិនសោកស្ដាយឡើយអោឋានសួគ៌ទាំងឡាយអើយបានលឺហើយតានឹងទេពីពេញស្នេហ៍ដែលផុសចេញពីបេះដូងសូមជួយជាសាសាជួយរក្សាក្តីស្នេហ៍ផងអោបានយូរជាគូครองដោយប្រាថ្នាកែប្រែចិត្តពីមុនធ្លាប់ប្រកាន់មានរឿងក្រសូលេះបងដោយស្មោះសរប្ដូរយកស្នេហ៍ស្នេហ៍តែស្មោះអូនតស៊ូស្នេហ៍តែស្មោះបងធ្នំថាយយើងទៅធ្វើសុំបូជាជូនស្នេហ៍ាអោបានសួរទាំងឡាយអើយបានលឺហើយតាដឹងទេបាទខោចេញពីបេះដូងសូមជួយជាសាសាជួយរក្សាក្តីស្នេហ៍ផងអបានរួចជាគូครองដោយប្រាថ្នាអបានរួចជាគូครองដោយប្រាថ្នាThank you.
ជាពិសេសខ្លាំងមែនតើហើយឯងបងអីមានអារម្មណ៍ថាអត់ទេពូម៉ាពូម៉ាអត់ទេមានអារម្មណ៍ថាស្នេហាទៅរៀងរំភើបសុវ័យចុះល្អឯងវត្តឡើងសកម្មកម្មការអញ្ចឹងថៃបាទបងវត្តឡើងសកម្មកម្មការចាំមកឯគូលគូលជុំទេទីការនេះថ្មីចង់និយាយអូមកទៅថាមិញចាស់ចាស់គាត់ស្នេហាគ្នាយើងក្មេងក្មេងយើងក៏មើលចាប់ដល់មានស្នេហាទៅចាប់ដល់មានស្នេហាម៉ាក់អ៊ំប្រាប់ថាចេះពេលនិយាយទៅអ៊ំពេលយើងក្មេងក្មេងឃើញចាស់ចាស់និយាយយើងកុំលោកមាត់ចាមួយលើតូចហ្នឹងហើយខ្ញុំចាំមិញឯងសឹកតែមកលេងទៅមួយលើតូចខ្លួនមួយលើវ័យសិក្សាត្រូវឲ្យមានស្នេហាចឹងអត់ចេះមើលគេមានស្នេហាចឹងណាអត់លោកមាត់ទេបងអូនមកអង្គុយមើលចាអត់លោកមាត់ចេះលោកមាត់តែអង្គុយមើលតែមើលមកលោកមាត់ហ្នឹងអត់លួចទេបងអូនមកអង្គុយឲ្យមើលយកហ្មងមិនដល់ម៉ោងដល់ម៉ោងដល់ម៉ោងក្មួយដូរខោទឹកដូមហីអូស្បោទឹកដូមចេញតែយកទឹកដូរខោទឹកដូមទៅដូរខោទឹកដូមចាបងលេងស្លៀកយូរអូលេងស្លៀកយូរហ៎ចាញ៉ាយបងឯងដូរនៅតែដោះគោតាតន់បាក់ផ្ដាច់ថ្ងៃមុនគឺឃើញឯងខ្លាំងជាងគេមិញទៀតហ៎នៅឡើយតែគោដៃពីរដៃអឺបងរ៉ាស៊ីយកនឹងដូចលើមួយពីរដៃពីរដៃយកវាសល់មួយឲ្យគ្រូភ្លេងមកអេចាត់ចែងមិនអបិនេះបើសល់មួយភីចាញ៉ាយចាត់ចែងរហូតបើសល់មួយយើងភីចាញ់យើងវាយចេញជាបច្ច័យ4អញ្ចឹងអរគុណអរគុណមែនតើប្រិយមិត្តទូទាំងសង្គមជនទាំងអស់គ្នាវគ្គក្រោយយើងនឹងមានចាតើតើតើផ្ដាច់ហ្មងផ្ដាច់ហ្មងអត់ទេលលេងសុំចាញ់អត់ទេលលេងអញ្ចឹងហ៎អាយអាដាមលោកជំទាវលោកញ៉ាលោកច្រឡំកម្មវិធីប្រិយមិត្តទូទាំងសង្គមជននៅក្នុងពេលនេះអរលោកអ្នកទទួលបានភាពសុបាយរីករាយមួយកម្រិតនៅវគ្គក្រោយថែមមួយកម្រិតទៀតកំតដល់បុស្សតាជួបគ្នានៅវគ្គក្រោយជាបន្តទៀត